កន្លងមកខ្ញុំមិនដែលបង្ហាញសកម្មភាពនៅក្នុងការដំឡើងស្លឹកទេហើយក៏មានបងប្អូនមួយចំនួនគាត់សួរខ្ញុំពីការដំឡើងស្លឹកអីផ្សេងណាមែនទែនទៅស្លឹកនៅក្នុងការដែលយើងច្នៃមកដំឡើងផ្កាក៏ជាផ្នែកមួយសំខាន់ដែរហើយដំណើរការនីមួយៗនៅក្នុងការកាត់បិទដើម្បីឲ្យស្លឹកនឹងមានភាពស្អាតក៏ជារឿងសំខាន់មួយដែរនៅពេលដែលយើងយកស្លឹកនឹងទៅច្នៃតាមប្រភេទផ្កាបាច់ផ្កាកត្រកឬមួយក៏ផ្កាធូបអីផ្សេងពីព្រោះថាស្លឹកក៏ជាធាតុសំខាន់ដែរអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំបង្ហាញ detail ទាំងអស់ពីដំណើរការនៅក្នុងការដំឡើងស្លឹកបងប្អូនអាចមើលបានណាការដំឡើងស្លឹករបស់ខ្ញុំគឺខ្ញុំប្រើប្រភេទលួសល្អិតទូចៗដែលយើងប្រើជាឆ្អឹងហើយយើងត្រូវតែដាក់នៅពេលដែលយើងដាក់ឆ្អឹងគឺយើងងាយស្រួលនៅក្នុងការពុតងាយស្រួលនៅក្នុងការបត់បែននៅពេលដែលយើងកាត់ស្លឹកនឹងដំឡើងណាហើយឆ្អឹងនឹងទៀតសោតក៏វាជួយឲ្យស្លឹករបស់យើងនឹងកាន់តែមានសម្រស់ដែរនៅពេលដែលយើងយកវាមកដំឡើងបែបនេះជាធម្មតាដោយសារតែខ្ញុំចូលចិត្តប្រើប្រភេទស្លឹកប័រនៅពេលដែលខ្ញុំចាក់កត្រកឬមួយក៏ខ្ញុំតែងបាច់អីទៅគឺខ្ញុំប្រើវាដើម្បីឲ្យវាលេចសម្រស់មួយបែបទៀតណាខ្ញុំអត់សូវចងប្រអប់ជាមួយនឹងផ្កាទេលើកលែងតែប្រភេទផ្ការំដួលប័រដែលខ្ញុំចងអញ្ចឹងភាគច្រើនខ្ញុំចងស្លឹកជាដើមប័រស្រាប់ហើយជាទូទៅខ្ញុំប្រើពី3ទៅ4ស្លឹកនៅពេលដែលខ្ញុំចងម្ដងណាហើយខ្ញុំប្រើឆ្អឹងបន្ថែមទៀតដើម្បីឲ្យស្លឹកហ្នឹងវាមើលទៅវាកាន់តែមានលំនឹងអញ្ចឹងយើងងាយស្រួលនៅក្នុងការបត់ពុតពេលស្លឹកហ្នឹងអញ្ចឹងណាដើម្បីធ្វើយ៉ាងណាឲ្យវាកាន់តែមានភាពរស់រវើកដូចជាមួយនឹងប្រភេទស្លឹកពិតអញ្ចឹងបងប្អូនអាចពិនិត្យមើលបានណាការតម្លើងស្លឹកវាអត់ពិបាកប្រហែលទេប៉ុន្តែអ្វីដែលយើងត្រូវជៀសវាងគឺការកាត់បិទធ្វើម៉េចកុំឲ្យវាហៀកាវដើម្បីឲ្យស្លឹកយើងមើលទៅឃើញស្អាតនេះគឺស្លឹកយើងរួចរាល់ហើយបងប្អូនមើលបាន